េះបងប្អូនថ្ងៃនេះយើងមកទស្សនាមុខម្ហូបថ្មីមួយមុខទៀតគឺភ្លាកាពិសអូនឡើយភ្លាកពុះរបស់យើងបានទួយរាល់ហើយឥឡូវយើងមកធ្វើតាមគ្នាអូខេល្មម